សូមបងប្អូនសប្បរសជនមេត្តាជួយប្អូនផងជាសិស្សបូកាយថ្នាក់ទី12ថ្លាក់ខ្លួនមានជំងឺមួយនេះគ្រោះសារក្រីក្រគ្មានលទ្ធភាពព្យាបាលបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះក្មួយប្រុសម្នាក់ប៉ិតជាគូអោយអណិតអាសូរមែនទែនដែលកំពុងតែមានជំងឺជាតំនុនហើយក្មួយប្រុសជាសិស្សបូកាយថ្នាក់ទី12ផ្នែកអសរសាស្ត្រខ្មែរនិងអសរផ្សង ហើយនៅពេលថ្មីថ្មីនេះបន្តពីឃ្លាក់ខ្លួនឈឺធ្វើឲ្យមានការអាណិតអាសូរយ៉ាងខ្លាំងបានត្រឹមតែអង្គុយមើលពេលវេលាតែប៉ុណ្ណោះពពាន់ជាមួយនឹងជំងឺប្អូនប្រុសនេះបងយងទៅតាមការបញ្ជាក់អំពីក្រុមគ្រួសារបងយងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាឈុនគឹមហេងដែលបានធ្វើការអំពាវនាវឲ្យបងប្អូនសប្បុរសជនជួយប្អូនប្រុសម្នាក់នេះ ដែលកំពុងតែរៀនថ្នាក់ទី12ហើយធ្លាក់ខ្លួនមានជំងឺដែលគ្រួសាររបស់គាត់ក្រីក្រគ្មានលទ្ធភាពព្យាបាលគាត់កញ្ញានៃ Facebook ខាងលើបានសរសេររៀបរាប់យ៉ាងដូចនេះថាសូមបងប្អូនសប្បុរសជនណាដែលមានទឹកចិត្តមេត្តាជួយថវិកាបន្តិចបន្តួចដូចស្ដើងទៅតាមលទ្ធភាពនិងទៅតាមទឹកចិត្តនិងទឹកប្រតិយដល់ប្អូនប្រុសម្នាក់នេះនឹងប្អូនប្រុសនឹងមានឈ្មោះម៉ូតមៀ អាយុ19ឆ្នាំរៀនថ្នាក់ទី12នៅវិទ្យាល័យកំពង់ក្តីរស់នៅភូមិពោឃុំពងរក្រោមស្រុកជីក្រែងក្នុងខេត្តសៀមរាបប្អូនប្រុសមានជំងឺជ្រਿੰងនិងរបេងកូនកណ្ដុលដោយសារតែម្ដាយមេម៉ាយហើយមានជីវភាពក្រីក្រខ្វះខាតខ្លាំង អអស់លទ្ធភាពនៅក្នុងការទិញធនាមជាបាលសូមបងប្អូនមេត្តាជួយសេាឲ្យបានដឹងដល់អ្នកដែលមានទឹកចិត្តសប្បុរសឲ្យលោកបានជួយបន្តិចបន្តួចទៅតាមកម្លាំងសទ្ធានិងកម្លាំងទឹកចិត្តបើបងប្អូនអាចចង់ជួយបានអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ097 88 69និង930សូមបងប្អូនជួយគាត់ផងអាណិតណាស់ ស្ដាយមនុស្សល្អស្ដាយសិស្សពូកែស្ដាយមនុស្សដែលមានទេពកុសលហើយត្រូវនឹងឆ្នាំប្រឡងឆ្នាំនេះផងមើលតែស្ថានភាពគ្រួសារគាត់ទៅប៉ັດជាលំបាកខ្លាំងណាស់រោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកហើយសូមបងប្អូនសពរបស់ជនជួយទៅតាមកម្លាំងសទ្ធានឹងទឹកប្រតិយរបស់បងប្អូនពីព្រោះថាក្មួយប្រុសរោគនេះប៉ັດជាក្រខ្លាំងណាស់ គាត់គឺជាសិស្សបកែកមួយរូបហើយនៅពេលដែលគាត់ធ្លាក់ខ្លួនឈឺបែបនេះទោះបើអគាត់មិនអាចសិក្សាเรียนសូត្របានតទៅមុខទៀតដោយសារតែម្ដាយជាស្ត្រីមេម៉ាយហើយមានកូននៅក្នុងបន្ទុកមានជំងឺទៀតគាត់ពិតជាមានការលំបាកខ្លាំងណាស់នៅក្នុងការរកស៊ីយកមកចិញ្ចឹមកូន3រោគស៊ីទទួលទាននោះយ៉ាងណាក្តីមានតែពឹងទៅលើសប្បុរសជន មនុពូក <t> ែមនុល្អបងប្អូនគូតែជួយម្នាក់បន្តិចម្នាក់បន្តិចដើម្បីសង្គ្រោះជីវិតរបស់គាត់អ្វីដែលសំខាន់បើសិនជាយើងបាត់បង់ធនធានមនុល្អបែបនេះជារឿងមួយគូឲ្យស្ដាយបំផុតផងដែរបាទដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like